ជំរាបសួរបងប្អូនបងប្អូនខ្ញុំជំរាបសួរជំរាបសួរបងប្អូនសូមឲ្យមើលទេសភាពបន្តិចទៅចានេះផ្ទះម៉ែភាជនៅឧត្តរមានជ័យចាខាងក្រោយនេះក្តៅពេកនេះខ្នោនេះប្រុងតៃសាក់អស់ហើយអេមើលទ្រុងមន់អូនផងបដោយឡើង10ម៉ែត្រជាងមន់អត់ដែលដេកទេរត់ទៅដេកក្នុងព្រៃពងពេញព្រៃអស់ហ្នឹងហើយមិនដឹងជាញាស់បានប្រហែលបានលែងរវល់ហ្មងទៅដឹងតែឲ្យអង្គស៊ីចង់ទៅណាទៅទៅជិលហ្នឹងហើយឥឡូវមកនិយាយដើមរឿងអ្នកមានតិចនិយាយដើមអ្នកមានហ្នឹងហើយអឺអ្នកមានអ្នកមានគេមានលីឡាគេមានឡានជិះគេមានស្អីគេគេមានអឺឡានទំនើបមានមាសមានប្រាក់មានពេជ្រមានកែវកងហ្នឹងហើយស្ដាប់ម៉ែភាកនិយាយមានហូបតាំងឆ្ងាញ់ឆ្ងាញ់សិតអាស្អីណាសិគោលុកលាក់អីចឹងណាហ្នឹងហើយនិយាយទៅរួមជារួមមកចង់ឲ្យបានអីបានហ្នឹងឲ្យស្ទើអីគេហូបឆ្ងាញ់ឆ្ងាញ់គេមានលុយហ្នឹងហើយប៉ុន្តែវានៅចាញ់អ្នកក្រនៅតែចាញ់ចឹងពូម៉ាស៊ីនត្រជាក់ជិះឡានចាញ់អ្នកក្រទៀតនៅតែចាញ់អ្នកក្រអ្នកក្រជិះតែម៉ូតូកាចាស់ឬកង់កាចាស់ហ្នឹងហ្នឹងហើយគាត់ ហេតុអីបានថាអ្នកមានចាញ់ចាញ់ត្រង់កន្លែងណាបងប្អូនចាញ់ត្រង់កន្លែងណាចាញ់ត្រង់កន្លែងផលិតកូនមានលុយមាននោះមានលុយនោះលុយប៉ុន្តែពិបាកអារឿងយកកូននឹងហ្មងពិបាកអារឿងរកកូននឹងហ្មងអើយអ្នកខ្លះបងប្អូនឲ្យវេទនាទៅដល់ធ្លាក់ណាធ្លាក់នេះផ្ទះលេខ2ផ្ទះលេខ3យកទៅទៅពិនិត្យសុខភាពទាំងប្តីប្រពន្ធណាអត់មានអត់បានអាលីងមកនៅខាងខ្ញុំអត់មិនអត់មានទេដើរអស់ឡើង30000ដុល្លារតែចិញ្ចឹមក្មួយបកើតបណ្ដោយទៅបើក្មួយខ្ញុំ10ឆ្នាំជាងដើរឯងឡើងអស់30000ដូចគ្នាតែមិននឹងបានមួយហើយបានមួយហ្នឹងអើយធ្នមដូចពេជ្រចឹងគាត់ថាស្ទិញស្ទិញតិចតិចរត់ទៅពេទ្យខ្លាចវាអាម៉ៃអាម៉ាអីចឹងណាហ្នឹងហើយអឺជាងគាត់ថាវេទនាណាលហេងលហាមណាលុយកាក់មានច្រាក់រាប់ពាន់រាប់ម៉ឺនមានទាំងឡានទំនើបជិះលហេងលហាមអារឿងកូនអត់មានកូនហើយបើនិយាយពីអ្នកក្រវិញឥឡូវនេះនៅទល់មុខផ្ទះខ្ញុំមន់ចាយ5នាក់ហើយឥឡូវនឹងចុះឡើងចុះឡើងប្តីនៅខ្សែត្រៀមជួមុខចុះឡើងចុះឡើងឥឡូវ3ខែទៀតអង្ការគេកក្រុងក៏ក្រាំងមែនតើនោះដាច់បាយដាច់ទឹកជួយអង្គម្ដង100គីឡូពីរដងអស់អស់200គីឡូឥឡូវទៀតហើយឥឡូវចាប់ផ្ដើមប៉ោងទៀតហើយទៅរកទៅទៅទៅប្តីពីខ្លាចប្តីមានស្រីជាទៅមួយអាទិត្យទៅម្ដងពីរដងទៅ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 ឥឡូវខ្លួនឯងបានមួយទៀតពោះពោះទៀតអឺហើយទៅក្នុងធម្មតាកន្លែងសមរភូមិមានកន្លែងក្រែណាត្រឹមត្រូវមានកន្លែងណាដេកត្រឹមត្រូវគាត់ថាក្រាលរឹងដេកហ្នឹងហើយមើលគេដេកតែលើក្រាលតែរឹងមួយលើថ្មគេដេកអោបគ្នាគេមានកូនដែរក៏គេបានកូនមកដែរអានេះគេថាដួលមិនបាច់ច្រើនបានមិនបាច់ខំណាហើយបងប្អូនយើងមួយចំនួនមើលឃើញអឺមិនសិនទៅជាក់លើពូកជាក់ស្រែប្រពន្ធនោះល្ងាចឡើងងូតទឹកឈ្ងុយក្អូបឈ្ងុយតែលហេឡាមរឿងកូនពិបាកពិបាករឿងពិបាករឿងអត់មានកូនគេហ្នឹងហើយតែចំពោះបងប្អូនមួយចំនួននេះណាខ្ញុំមិនមែនបាយអូទូទៅឯបុគ្គលហ្នឹងហើយហើយក៏ឥឡូវនេះសូមនិយាយបន្តិចវាឆ្អែតចិត្តណាបងប្អូនខ្ញុំម៉ែភាឆ្អែតចិត្តឆ្អែតចិត្តត្រង់ថាតាំងពីទសវត្ស60ជាងមកដែលខ្ញុំដឹងក្តីជួបមកឥឡូវនេះប្រយុទ្ធមិញរៀបភ្លឺខ្ញុំអត់លឺខ្ញុំដេកលក់លើប្តីខ្ញុំគាត់ថាគាត់លឺសូស្អីទេស្អីទេវើយទៀតហ៎ដឹងពួកពួកខ្ញុំវានៅនេះខ្ញុំថាស្អីក៏ស្អីទៅលែងរវល់ណាកុំថាឯងទី2អាទី100ក៏ទីអីទៅខ្ជិលលែងគិតហ៎លែងចង់បីទាំងអស់ខោអាវសៅស្បៃអត់ចង់បានទេព្រោះឥឡូវវាសម្បូរ ជិះម៉ូតូដល់ណាទិញមុនក្រោមឆាត់ដល់នោះទៅអាវ1000ខោ1000ស្លៀកទៅស្លៀកឲ្យត្រឹងនៅតាណា3 4 5ថ្ងៃមួយអាទិត្យប្រឹងនៅសិនមើលថារៀងស្ងាត់ក៏វត្តចោលមកវិញមកវិញទៀតទៅអត់ទេវិញលែងដូចមុនណាអស់វគ្គមុនហត់ណាស់បងប្អូនយើងអត់មានគូយន្តមានឡានអីគេនោះម៉ូតូនោះសាពេញសាពងបបាក់មហាសែនបបាក់ឥឡូវនេះអត់ទេយកដល់កត្រកមួយហើយកៅអៅមកកាផ្លែជាប់ខ្លួនទៅបើហាហ៊ានបើថាតាមានអាស្អីណាជុំទី3ទីអីមែនខ្ជិលចោលអូចង់បងនៅក៏យើងមកវិញរកយើងប្រើប្រាស់វិញបងនៅគេគេគេអីអាហ្នឹងតាមត្រាស់មានអ្នកលួចអ្នកអីគាត់ខ្ជិលហត់មានអារម្មណ៍ថាហត់ហើយជួប3ចំនួនមកហើយតាំងពីយើងចំនួនសម្ដេចតាមកមកសោយរាជមកមកជួប3ដង3 4ដងឥឡូវខ្ជិលយកតាមកកាផ្លែជាប់គុនស្លៀកទៅចាក់សាំងអស់ពេញម៉ូតូទៅហើយសំខាន់ជាងគេគឺប្រេងកាឡាហើយថ្នាំពេទ្យមានតែប៉ុណ្្នឹងឯងហើយទៅដល់ណាទិញខោអាវក្រោមឆាក់ពាក់ទៅមួយ1000មួយមកអីទិញដកទៅដល់ណាយើងទិញនឹងស្លៀកទៅខោ1000អាវ1000ស្លៀកបោកទឹកទៅមុខទៀតហ្នឹងហើយខ្ញុំទៅមុខថយក្រោយបានថយក្រោយមកផ្ទះយើងមួយទៀតផ្ទះនេះផ្ទះខ្ញុំនៅឧត្តរមានជ័យកំសត់ណាស់រស់ជារស់ជាស្រីមេម៉ាយនេះកូនគេទៅអស់ហើយកូនគេទៅរកស៊ីរកលុយចិញ្ចឹមកាពះគេកសាងជីវិតគេដែរគេមានគ្នាចង់បានប្រពន្ធបានកូនដែរឲ្យគ្នានៅមិនឲ្យគ្នានៅមួយយើងមិនគ្នាបានអីការប្រពន្ធធ្វើម៉ែគេកំភ្លើពេកហ្នឹងហើយរឿងអ្នកមានអន់ជាងអ្នកក្រហ្នឹងដូចលោកយាយមួយគេផុស Facebook មកនោះមកម្ដងមួយកើតហើយយកមកដាក់ឲ្យម៉ែមួយទៅបាត់ទៀតមកមួយទៀតមកទៅបាត់មកមួយទៀត3ដងបាន3តែអ្នកកសែតគេសួរថាឪពុកដែលមុខមុខដូចម៉េចកូនឯងស្គាល់មុខឪពុកទេថាអត់ដែលឃើញទេអត់ដែលស្គាល់មុខឪពុកទេវាមិនដែលទេបើអាណាដើរមិនចឹងវាគោឡើងពីខាងក្រៅដូចគោបានអត់ស្គាល់មុខឪពុកហើយកោះមីម៉ែនោះក៏អស់តោះហ្មងបើថារកស៊ីលក់ឲ្យស្ទើរលក់គ្រាន់បានលុយចិញ្ចឹមកូនកុំដើរទៅឲ្យគេឲ្យយកតែក្មេងយកមកចោលឲ្យទុកឲ្យម្ដាយធ្វើបាបម្ដាយចឹងងាប់ហ៎យ៉ាប់ហ៎នាងអើយនាងនាងល្មមដឹងខ្លួនហើយនាងឬមួយក៏នាងធ្វើអញ្ចឹងដើម្បីទាមទារចំណាប់អារម្មណ៍បានណោយណាកើតមកជាមនុស្សកុំអន់ពេកឲ្យមានចំហខ្លួនឯងផងមកភេកឆ្លងកាត់ឆ្អែតហើយភ្នំពេញជន់មុនគេណា79ណាបាក់ខ្លាំងណាស់ទៅរាវអស់បឹងសាឡាងបឹងជប៉ុនកន្លែងលូអាចយកមកហាលលក់ហើយយកទៅដូរដើរដូងកសម្រាប់គេអ្នកមានលទ្ធភាពមានកដូរកយកមកបបរណារស់ហើយរស់បានរាល់ថ្ងៃទៅសពថ្ងៃខ្លួនទីពឹងខ្លួនមែនហ្នឹងហើយ8នាទីហើយ8នាទីហើយបងប្អូនណាថ្ងៃក្រោយជួបគ្នាហើយបើស្រឡាញ់ម៉ែភេកសូម Subscribe ដល់ម៉ែភេកមួយផងម៉ែភេកមួយផងជួយ Subscribe មួយផងណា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 ណប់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 បេះដូងក្រទេប៉ុន្តែសបាយបាយចិត្តណាហើយអ្នកមានផ្ដាំទៅផងប្រឹងឲ្យបន្តិចទៅទៅមើលកុំមកក្រកូនពេកគេក្រគេគាត់ណាទៅគាត់ណានៅតាមនេះបន្តិចហ្នឹងក៏គេមានកូននេះឯងនេះលុយមកគោកអេហៅមួយកុំឲ្យចាញ់មើលហ្នឹងហើយបានហើយបងប្អូនហើយសុំទោសផង sorry ផងមិនបង្អាប់អីទេហ្នឹងហើយមែនតាអ្នកក្រកូនច្រើនណាស់បើកើតធនធានការពិតអ្នកក្រមានមោទនភាពសម្បូរធនធានមនុស្សទីណាក៏ដោយឲ្យតែសម្បូរមនុស្សច្រើនសមាជិកច្រើនប្រជាជនច្រើនទីនោះសេដ្ឋកិច្ចដើរហើយពូវាសរាចរគ្នាលក់អីទៅក៏វាមិនសល់ដែរវាអស់ព្រុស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 ព្រោះវាការប្រើប្រាស់វាច្រើនបាយមហូបចំណីអីដាក់ទៅវាមិនសល់ទេហ្នឹងហើយអរគុណ។